បាទសួស្តីដល់បងប្អូនទាំងគ្នាស្វាគមន៍មកកានប្លុកថ្មីសកម្មភាពនេះការបូមស្រះចាប់ត្រីនៅខាងស្ទឹងទ្របខេត្តបាត់ដំបងអូខេតោះទៅមើលសកម្មភាពនៃការចាប់ត្រីអស់គ្នាโอเคបន្តពីយើងបានចាប់ត្រីបានរួចរាល់ហើយគឺយើងអាំងដើម្បីញ៉ាំទាំងអស់គ្នាអូខេតោះបងអូនចូលរួមមកញ៉ាំទាំងអស់គ្នាបងអូនតែមានចំណាប់អារម្មណ៍អាចមកចាប់ត្រីបាននៅមានស្រះច្រើនទៀតអរគុណច្រើនបាយបាយ